Literally. Literally. literally literally ពាក្យមួយនេះមានឋានៈពាក្យជាគុណកិរិយាហើយវាមានន័យថាដោយចំចំដោយត្រង់ត្រង់ដោយពិតប្រាកដឬដោយមែនទែនឧទាហរណ៍ I was just joking with her but she took that literally and started to cry I was just joking with her but she took that literally and started to cry មានន័យថាខ្ញុំគ្រាន់តែលេងសើចជាមួយនាងតែប៉ុណ្ណោះតែនាងបានគិតរឿងហ្នឹងត្រង់ត្រង់ឬមែនទែនហើយបានចាប់ផ្ដើមយំឧទាហរណ៍មួយទៀត You can't translate some English expressions literally but idiomatically You can't translate some English expressions literally but idiomatically មានន័យថាអ្នកមិនអាចបកប្រែឧទានស័ព្ទអង់គ្លេសខ្លះៗដោយត្រង់ត្រង់ឬតាមពាក្យចំនោះទេតែដោយន័យធៀបពេលខ្លះយើងក៏អាចប្រើវាដើម្បីសង្កត់ន័យអ្វីដែលយើងកំពុងនិយាយដោយពេលខ្លះបែបពន្លើសឧទាហរណ៍ My heart was literally broken into pieces when she asked me to break up My heart was literally broken into pieces when she asked me to break up មានន័យថាបេះដូងរបស់ខ្ញុំបានបែកខ្ទេចខ្ទីពេលនាងបានសុំខ្ញុំបែកគ្នា